ក្រោយពីគណៈបកភ្លឹងទៀនបានបំបីខ្លួនជា2ក្រុមបាតកោជាសមាជិកគណៈបកនេះបានប្រមូលផ្ដុំគ្នាតវ៉ាទាមទារឲ្យលោកទីវណ្ណុលដែលជាប្រធានគណៈបកភ្លឹងទៀននិងលោកលីសុធិរាយុទ្ធកិលិខាធិការចុះចេញពីតំណែងដោយសំអាងថាមន្ត្រីទាំងពីររូបនេះអសមត្ថភាពដឹកនាំគណៈបកបាតកម្មមិនធ្លាប់មាននេះបានធ្វើឡើងនៅមុខស្នាក់ការកណ្ដាលគណៈបកភ្លឹងទៀននៅក្នុងរាជធានីភ្នំពេញដោយពួកគេបានលើកបដានិងប្រើឧបករណ៍បំពងសម្លេងផ្ញើសារឲ្យមេដឹកនាំទាំងពីររូបចុះចេញពីតំណែងដែលការតវ៉ានេះមិនមានការរំខានពីអាជ្ញាធរឡើយតើឲ្យលោកទេវណ្ណចុះចេញពីនេះក្រុមគេទៅកាត់ទៀនទេវណ្ណអសមត្ថភាពមិនសមជាអ្នកដឹកនាំគណៈបកភ្លើងទៀនតទៅទៀតទេចុះចេញចុះចេញបាតកម្មនេះស្របពេលដែលគណៈបកក្រៅរដ្ឋាភិបាល2គឺគណៈបកកម្លាំងជាតិនិងគណៈបកឆន្ទៈខ្មែរតំណាងឲ្យគណៈបកភ្លើងទៀនកំពុងតែត្រៀមខ្លួនចូលប្រកួតការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានៅឆ្នាំ2024ដែលមានអង្គបោះឆ្នោតជាក្រុមប្រឹក្សាជាប់ឆ្នោត VOD មិនអាចតតងលោកទីវណ្ណុលដើម្បីសុំឆ្លើយតបទៅនឹងការចោទប្រកាន់របស់ក្រុមបាតកោនោះបាននៅឡើយទីគិតត្រឹមម៉ោងផ្សាយនេះក៏ប៉ុន្តែអតីតអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកគឹមសួរភិរិទ្ធបាននិយាយថាអ្នកតវ៉ាទាំងនោះមានប្រហែលជាជាង100អ្នកប៉ុណ្ណោះមកពីពីក្រុមផ្សេងគ្នាបើតាមលោកគឹមសួរភិរិទ្ធមួយក្រុមជាក្រុមរបស់ប្អូនលោកសឡុងដេតដែលបានចុះចូលជាមួយគណៈបកកណ្ដាលអំណាចនិងមួយក្រុមទៀតមកពីខេត្តពោធិ៍សាត់និងខេត្តស៊ីមរាបខ្លះដែលជាអតីតសមាជិកគណៈបកភ្លើងទៀនតែបច្ចុប្បន្នជាសមាជិកគណៈបកកម្លាំងជាតិដែលពួកគេទាំងនោះត្រូវបានបកភ្លើងទៀនបញ្ចប់តួនាទីដោយសារតែពួកគេបានទៅចូលរួមជីវភាពនយោបាយជាមួយគណៈបកកម្លាំងជាតិជុំវិញបញ្ហានេះលោកគឹមសួរភិរិទ្ធបានអះអាងថាបើទោះបីជាលោកបាននិយាយថាការតវ៉ានោះជាសិទ្ធិរបស់ពួកគេក្តីក៏ប៉ុន្តែលោកថាការដែលគណៈបកភ្លើងទៀនបានបញ្ចប់មុខដំណែងពួកគេទាំងនោះគឺគណៈបកភ្លើងទៀនបានគោរពតាមលក្ខន្តិកៈរបស់គណៈបកដោយលោកបញ្ជាក់ថានៅពេលដែលសមាជិកណាមួយត្រូវធ្វើសកម្មភាពនយោបាយគ្រប់គ្រងគណៈបកមួយទៀតគណៈបកមានសិទ្ធិបញ្ចប់តួនាទីពួកគេពួកអីធម្មតាគ្រួសារមានវិន័យគណៈបកក៏មានវិន័យរបស់គេដែរហើយវិន័យនេះសំខាន់ណាស់អង្គភាពណាក៏ដោយក្រុមហ៊ុនឯកជនក៏ដោយប្រសិនបើគ្មានវិន័យទេការធ្វើសកម្មភាពវាមិនស្ដែងចេញជាលទ្ធផលទេពីព្រោះវិន័យជាយន្តការដើម្បីបំលែងពីសកម្មភាពឲ្យទៅជាលទ្ធផលដែលយើងចង់បានអញ្ចឹងទេអត់អីទេអានឹងខ្ញុំយល់ថាធម្មតាទេបើយើងនៅក្រុមហ៊ុនមួយយើងមិនគោរពវិន័យយើងអាចឈប់ឲ្យទៅធ្វើការក្រុមហ៊ុនផ្សេងទៀតទៅនឹងជាសិទ្ធិសេរីភាពរបស់យើងទៅលោកសុនចន្ទធីដែលដើរចេញពីគណៈបកភ្លើងទៀនទៅបង្កើតគណៈបកកម្លាំងជាតិបាននិយាយថាលោកសុំមិនធ្វើអត្ថាធិប្បាយលម្អិតជុំវិញបញ្ហានេះទេដោយគ្រាន់តែបញ្ជាក់ថានោះជារឿងផ្ទៃក្នុងរបស់គណៈបកភ្លើងទៀនប៉ុណ្ណោះដោយឡែកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការស្រាវជ្រាវលោកសេសុជាតិយល់ថាចរន្តនេះជាចំនួនផ្ទៃក្នុងរបស់គណៈបកដែលនិយមលទ្ធិប្រជាធិបតេយ្យក្រោយពីគណៈបកភ្លើងទៀនបានបំបីខ្លួនជា2លោកគិតថាបើគ្មានអ្វីផ្សះផ្សាណាមួយកើតឡើងទេទិសដៅលើទីលានប្រកួតរបស់គណៈបកទាំងពីរដើម្បីដណ្ដើមយកតំណែងជាសមាជិកព្រឹទ្ធសភានៅឆ្នាំ2024ខាងមុខវានឹងចុះខ្សោយបើសិនជាអ្នកជាធិបតីនៅតែប្រកាន់នៅគោលគំនិតរឹងអឹងរៀងខ្លួនវាគឺជាការផ្ដល់នៅអំណោយដល់ធំដល់គណៈបកកណ្ដាលអំណាចហើយគេនឹងអាចទទួលបានអសនៈ100%នៅក្នុងព្រឹទ្ធសភាលោកសំនឹងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងកំពុងនិរទេសខ្លួនដែលគេស្គាល់ថាជាស្ថាបនិកគណៈបកភ្លើងទៀនកាលពីថ្ងៃទី7ធ្នូឆ្នាំ2023បានចេញលិខិតអំពាវនាវឲ្យអ្នកប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារួបរមគ្នាដើម្បីធានាជោគជ័យនៃបុព្វហេតុដ៏ត្រឹមត្រូវមួយទៅថ្ងៃអនាគតការអំពាវនាវរបស់លោកសំនឹងស៊ីនោះចំពេលដែលគណៈបកភ្លើងទៀនបានបញ្ចប់តួនាទីរបស់កម្មជនមួយចំនួនដែលទៅចូលរួមជីវភាពនយោបាយជាមួយគណៈបកកម្លាំងជាតិដែលគណៈបកកម្លាំងជាតិបែកចេញពីគណៈបកភ្លើងទៀនដែលមានលោកសុនចន្ទធីជាប្រធានដែលលោកសុនចន្ទធីមុនបង្កើតគណៈបកថ្មីនេះគាត់មានតួនាទីជាអគ្គលេខាធិការរងនៃគណៈបកភ្លើងទៀនផងដែរ